រួមគ្នាលើកកម្ពស់អាហារសុវត្ថិភាពនិងអាហារូបត្ថម្ភដើម្បីកាត់បន្ថយភាពអត់ឃ្លានឲ្យដល់កម្រិតសូន្យសម្រាប់អនាគតយើងគឺជាប្រធានបទមួយយ៉ាងសំខាន់ក្នុងទិវាស្បៀងអាហារពិភពលោកឆ្នាំ2019ដែលប្រព្រឹត្តទៅនាព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2019នៅវត្តមុនីឧត្តមហៅវត្តទួលម្កាក់ស្ថិតក្នុងភូមិច្រែងឃុំស្វាយលួងស្រុកកណ្ដៀងខេត្តពោធិ៍សាត់បន្ទាប់ពីឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងប្រតិភូរួមដំណើរបានអញ្ជើញទស្សនាការដាំដំណាំកសិកម្មចិញ្ចឹមសត្វរបស់កសិករនៅក្នុងភូមិច្រែងឃុំស្វាយលួងនោះរួចមកឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាការងារបង្កបង្កើនផលឆ្នាំ2019អនុវត្តបានជិត127,000ហិកតាស្មើនឹង 110.27% លើផែនការ115,000ហិកតាទិន្នផលមធ្យមជិត4តោនក្នុង1ហិកតាក្រៅពីដំណាំស្រូវខេត្តក៏មានដំណាំបន្លែសុវត្ថិភាពធានាបានសន្តិសុខស្បៀងអាហារូបត្ថម្ភជាច្រើនទៀតសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញទៅបណ្ដាខេត្តបង្កើនប្រាក់ចំណូលនៅក្នុងខេត្តមានកសិដ្ឋានចិញ្ចឹមមាន់ទា13កន្លែងចិញ្ចឹមជ្រូក4កន្លែងចិញ្ចឹមគោ1កន្លែងចិញ្ចឹមសត្វស្វា1កន្លែងមានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានពំនាំនៅការផ្ដាំផ្ញើសាក់សួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចកទេពព្រះបណ្ឌិតបុរនីហ៊ុនសែនដោយបានថ្លែងថានេះជាលើកទី39នៃការរៀបចំទិវាស្បៀងអាហារពិភពលោកចាប់តាំងពីឆ្នាំ1981គឺស្របពេលរំលឹកខួបលើកទី74នៃការបង្កើតអង្គការស្បៀងនិងកសិកម្មសហប្រជាជាតិទិវាស្បៀងអាហារពិភពលោកឆ្នាំ2019ដែលប្រជាជនជាង150ប្រទេសបានរៀបចំពិធីនេះឡើងក្រោមប្រធានបទរួមគ្នាលើកកម្ពស់អាហារសុវត្ថិភាពនិងអាហារូបត្ថម្ភដើម្បីកាត់បន្ថយភាពអត់ឃ្លានឲ្យដល់កម្រិតសូន្យសម្រាប់អនាគតរបស់យើងគឺមានគោលបំណងលើកកម្ពស់ការយល់ដឹងនិងសកម្មភាពភាពជាសកលសម្រាប់អ្នកដែលទទួលរងគ្រោះដោយការអត់ឃ្លានឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងទៀតថារាជរដ្ឋាភិបាលកម្ពុជាបានផ្តល់អាទិភាពជាចម្បងទៅលើវិស័យសន្តិសុខស្បៀងគឺជាកម្លាំងពលឿនក្នុងការជួយបង្កើនល្បឿនធ្វើយ៉ាងណានៅឆ្នាំ2023ត្រូវកាត់បន្ថយផលប៉ះពាល់នៃកង្វះអាហារភាពក្រេះក្រិនរបស់កុមារនិងភាពស្គមស្គាំងរបស់ស្ត្រីសកម្មភាពអាទិភាពមួយចំនួនក្នុងយុទ្ធសាស្ត្រជាតិដែលបានកំណត់យកវិស័យកសិកម្មមានទួនាទីក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចនោះក៏ទាមទារឲ្យកសិករប្រែទម្លាប់និងប្រែខ្លាយខ្លួនចេញពីកសិករទៅជាកសិពាណិជ្ជករផ្អែកតាមទិវាដ៏មានអត្ថន័យនេះឯកឧត្តមបានបញ្ជាក់ថាដំណោះស្រាយពាក់ព័ន្ធនឹងសន្តិសុខស្បៀងមិនត្រឹមតែជាការឆ្លើយតបទៅនឹងគោលនយោបាយនោះទេគឺជាការរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រដោះស្រាយនៅទុកលំបាកលើកស្ទួយកម្រិតជីវភាពនិងលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនផងដែរដោយអនុលោមតាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ត្រូវអនុវត្តតាមគោលការណ៍ភូមិមួយផលិតផលមួយលុបបំបាត់ភាពអត់ឃ្លានសម្រាប់បានសន្តិសុខស្បៀងធ្វើឲ្យប្រសើរឡើងអាហារូបត្ថម្ភនិងជំរុញការអភិវឌ្ឍកសិកម្មដោយនិរន្តរភាពឆ្លើយតបទៅនឹងកំណែទម្រង់ស៊ីជម្រៅវិស័យកសិកម្មក្នុងបរិបទនៃការរីកចម្រើនវិទ្យាសាស្ត្របច្ចេកទេសដែលត្រូវបានហៅថាបដិវត្តឧស្សាហកម្មទី4ឲ្យទទួលបានជោគជ័យនៅក្នុងខណៈនោះដែរឯកឧត្តមបានបំពាក់មេដាយជូនសប្បុរសជនជាដៃគូអភិវឌ្ឍនិងប្រគេនថវិកាសម្រាប់រួមចំណែកកសាងវត្តមុនីឧត្តមចំនួន4លានរៀលចែកពូជស្រូវ12តោនពូជបន្លែ3មុខស្មើនឹង300កញ្ចប់នឹងកូនឈើហូបផ្លែ300ដើមជូនកសិករនឹងចូលរួមទស្សនាពិព័រណ៍នឹងដាំកូនឈើជានិមិត្តរូបផងដែរ